ស្វាគមន៍មកកាន់ Channel YouTube Online Sport TV Nagawal និង Tiger បានលេខ3ដូចគ្នាក្នុងពានរង្វាន់សម្ដេចតាជូដោយពុំមានការប្រកួតដណ្ដើមចំណាត់ថ្នាក់លេខបន្តទៀតសម្រាប់ក្រុមធ្លាក់នៅវគ្គពាក់កណ្ដាលប្រាជ្ញព្រាត់ Nagawal និង Angkor Tiger ត្រូវបានផ្ដល់តំណែងដូចគ្នាតែម្ដង Nagawal ប្រកួតចាញ់ក្រសួងការពារជាតិដល់លទ្ធផល 3-1 កាលពីថ្ងៃសៅរ៍ទី1ខែកញ្ញាហើយរំលងមួយថ្ងៃ Angkor Tiger បានចាញ់អគ្គស្នងការដ្ឋាននគរបាលជាតិដល់លទ្ធផល 2-0ដូច្នេះតបនឹងប៉ូលីសត្រូវប្រជែងគ្នាយកតំណែងជើងឯកសម្រាប់រដូវកាល2018នៅថ្ងៃទី6ខែតុលាខាងមុខគួររំលឹកថាការពីជាតិធ្លាប់គ្រងពីថ្នាក់ដឹកនាំកម្ពុជានេះពីលើកនៅឆ្នាំ2010និងឆ្នាំ2016ខណៈអគ្គស្នងការដ្ឋាននគរបាលជាតិក្រសបជើងឯកនៅឆ្នាំ2014អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV